ສໍາລັບអ្នកដែលរៀនกีตาร์ទាំងអស់គ្នាហើយនៅថ្ងៃនេះផងដែរយើងនឹងរៀននៅមេរៀនថ្មីមួយទៀតទាក់ទងនឹងការស្គាល់អំពីសញ្ញានៅលើបន្ទាត់ភ្លេងបងប្អូនដឹងហើយបើសិនជាយើងអត់ស្គាល់សញ្ញានៅលើបន្ទាត់ភ្លេងទេក៏យើងពិបាកក្នុងការដែលលេងกีตาร์ដែរអញ្ចឹងហើយសញ្ញាដែលយើងរៀនមួយនេះថ្ងៃនេះមាន 3 ទី 1 គឺសញ្ញា sharp ដែលមានសញ្ញាត្រង់ជ្រុងដូចជាខ្ញុំបានដាក់នៅលើអេក្រង់ ទី 2 គឺ flat វាមានរាងស្រដៀងអក្សរ B តូចដែរ ហើយនឹង ទី 3 នោះគឺ natural shine អូខេ natural shine អញ្ចឹង សញ្ញា sharp នេះ បងប្អូន មួយចំនួន ប្រហែលជា ធ្លាប់ ស្គាល់ វា ហើយ សញ្ញា មួយ នេះ វា ជា សញ្ញា មួយ ដែល មាន ថា បើសិន ជា គ្រាប់ នៅ លើ បន្ទាត់ ភ្លេង របស់ យើង មាន សញ្ញា sharp នេះ នៅ ចំ ពី លើ ក៏ ពី មុខ វា នោះ វា នឹង កើន កន្លះ សំឡេង មាន ថា ឧទាហរណ៍ បើសិន ជា គ្រាប់ ដូ ប៉ុន្តែ បើសិន ជា មាន សញ្ញា sharp គឺ យើង ត្រូវ រាប់ មក មុខ កន្លះ កន្លះ អញ្ចឹង ដូ ដូ sharp ហើយ បាន ray នេះ ដូ ដូ sharp ray អញ្ចឹង សញ្ញា នោះ គឺ វា បញ្ជាក់ ប្រាប់ ថា គ្រាប់ មួយ នឹង គឺ ត្រូវ ឡើង ទៅ មុខ កន្លះ សំឡេង កន្លះ អញ្ចឹង ដូ ដូ sharp នឹង គឺ កន្លះ ហើយ បន្ទាប់ មក បាន ចូល ray គឺ មួយ សំឡេង មួយ ពេល នេះ មួយ សំឡេង អញ្ចឹង sharp ដូ sharp គឺ កន្លះ សំឡេង ទេ ឡើង កន្លះ ទៀត បាន ចូល ray នេះ គឺ សញ្ញា sharp ហើយ មួយ ទៀត គឺ flat សញ្ញា flat វា ខុស គ្នា ត្រង់ ថា សញ្ញា sharp គឺ វា មក មុខ មួយ សំឡេង ឡើង មួយ សំឡេង សញ្ញា flat គឺ ថយ មួយ សំឡេង ថយ មួយ សំឡេង ណា វា ថយ បើសិន ជា វា នៅ ចំ ក្រប មួយ ណា ក្រប មួយ ហ្នឹង ត្រូវ ថយ កន្លះ សំឡេង ហើយ នឹង ឯង អត់ មាន ឯង ពិបាក យល់ ទេ តែ ប៉ុណ្្នឹង ឯង ហើយ នឹង សញ្ញា ចុង ក្រោយ គឺ natural sign natural sign នឹង វា គឺ ជា សញ្ញា មួយ ដែល បន្សាប បន្សាប គ្រប់ ទាំង flat គ្រប់ ទាំង sharp នឹង ឲ្យ មក នៅ គ្រាប់ ធម្មតា វិញ ឧទាហរណ៍ បើសិន ជា គ្រាប់ នឹង គឺ ជា នៅ លើ បន្ទាត់ ភ្លេង វា ជា គ្រាប់ do sharp នៅ វា ជា គ្រាប់ do sharp ប៉ុន្តែ នៅ ពេល ដែល មាន សញ្ញា natural sign នឹង គ្រាប់ ដូ sharp នឹង វា នឹង ត្រឡប់ មក ដូ ធម្មតា វិញ វា នច បំលែង វា ផ្លាស់ ដូ អា គ្រាប់ sharp នឹង ឲ្យ មក ជា សញ្ញា ធម្មតា អញ្ចឹង សញ្ញា ទាំង 3 នេះ គឺ សំខាន់ ហើយ សង្ឃឹម ថា បងប្អូន តាម ទាន់ សម្រាប់ មេរៀន នេះ ខ្ញុំ មាន ឯកសារ ទេ មាន មាន តែ ប៉ុណ្្នឹង ដែល ចង់ ឲ្យ បងប្អូន ស្គាល់ អំពី សញ្ញា ទាំង 3 នឹង នៅ លើ បន្ទាត់ ភ្លេង អញ្ចឹង បើសិន ជា បងប្អូន ដែល អត់ ធ្លាប់ ដែល ដឹង ទេ ហើយ ជា មើល ទៅ ប្លែក អូ សញ្ញា នឹង មាន ន័យ ថា ម៉េច មាន ន័យ ថា ម៉េច អញ្ចឹង នៅ ក្នុង មេរៀន នេះ សង្ឃឹម ថា បងប្អូន នឹង យល់ ហើយ បើសិន ជា មាន ចម្ងល់ តាក់ទង នឹង សញ្ញា ទាំង 3 នេះ មួយ ក៏ អត់ តន់ យល់ សូម comment ខាង ក្រោម ហើយ មុន នឹង ចាក់ ចេញ ពី video នេះ សូម complete ចុច like ក៏ ដូច ជា subscribe មកកាន់ channel របស់ ខ្ញុំ ផង អរគុណ ច្រើន សូម ជម្រាប លា ជួប គ្នា នៅ video ក្រោយ បន្ត ទៀត